មកហាសិទ្ធិលំដាប់លេខ1សកលលោកគឺលោក Elon Musk ដែលជាស្ថាបនិករបស់ក្រុមហ៊ុនរថយន្តអាកាសិនីដល់ Thom Tesla នោះបានជំរុញលើកទឹកចិត្តហើយក៏បានធានាចំពោះបុគ្គលិករបស់ខ្លួនថាកុំឲ្យមានការបារម្ភអីចំពោះអនាគតរបស់ក្រុមហ៊ុនរថយន្តយកមួយនេះគណៈភិបាលហ៊ុនរបស់ក្រុមហ៊ុនបានរអើធ្លាក់ចុះដល់កម្រិតមួយទៀតមែនតែនក្នុងរយៈពេលជាង2ឆ្នាំមកនេះមិនធ្លាប់មាននោះទេហើយបន្ថែមពីលុយនេះទៀតគឺលោកបានអះអាងទៀតថា Tesla នឹងនៅតែជាក្រុមហ៊ុនដ៏រឹងមាំ បន្ទាប់បីជាលោកកំពុងតែជាប់ដៃដោះស្រាយបញ្ហាក្រុមហ៊ុនរបស់លោកមួយទៀតគឺក្រុមហ៊ុន Twitter ក៏ដោយនេះបើតាមការចុះផ្សាយដោយសារព័ត៌មានអន្តរជាតិធំៗជាច្រើនឲ្យក្រុមការងារ K4 News និងលំដាប់ជួនលើរឿងរ៉ាវមួយនេះស្ថានភាពក្រុមហ៊ុន Tesla លោក Elon Musk ប after ផ្សាសាធារណៈបុករុតក្រុមហ៊ុននេះថាកំពុងឲ្យខ្វល់ចិត្តចំពោះការធាក់ចោលភាគហ៊ុននេះ លោកអះអាងថា Tesla នឹងតែជាក្រុមហ៊ុនមានតម្លើយបំផុតឬផែនដីនេះក្នុងពេលយូរទៀតឬពេលនេះលោកបញ្ជាក់ទៀតថាក្រុមហ៊ុន Tesla នឹងនៅតែបន្តបង្ខំភាពខ្លាំងអតិចតដដាលហើយទីផ្សារនឹងទទួលស្គាល់ការនិយាយអះអាងរបស់មហាសិស្សរូបនេះຖືឡើងបន្តពីភាពហ៊ុនរបស់ក្រុមហ៊ុន Tesla ໃນឆ្នាំនេះបានធ្វើចោះចិត្ត70%គណៈដឹករើការរត់យន្តអាគីសនីរបស់ក្រុមហ៊ុននេះបានធ្វើចោះ នឹងការទិញ Twitter តម្លៃ44ពាន់លានដុល្លាររបស់លោក Elon Musk កាលពីចុងខែតុលាកំណងទៅក៏កំពុងមានភាពចម្រោលចម្រោលយ៉ាងខ្លាំងផងដែរស្ថិតក្នុងស្ថានភាពដ៏អាក្រក់នេះអ្នកវិនិយោគដែលជាម្ចាស់ភាគហ៊ុនកំពុងនងគ្នាបរំកាន់តែខ្លាំងឡើងអំពីការគ្រប់គ្រងរបស់លោកនៅក្រុមហ៊ុន Twitter ក etrot ថ្ងៃទី28ខែធ្នូតម្លៃទីផ្សាររបស់ក្រុមហ៊ុន Tesla ធ្លាក់នៅត្រឹមខ្ទង់108ដុល្លារក្នុងមួយហ៊ុនដែលជាតម្លៃទាបបំផុតតាំងចាប់តាំងពីខែសីហាឆ្នាំ2020 នឹងទីកាធ្វើចុះពីដំឡៃខ្ពស់បំផត់407ដុល្លារកាលពីខែវិច្ឆិកាឆ្នាំ2021ជាមួយគ្នានេះមហាសិទ្ធិអ៊ីឡនម៉ាក៏បានលើកទឹកចិត្តឲ្យបុគ្គលជំរុញការបញ្ចេញលក់រថយន្តនៅចុងត្រីមាសនេះបន្តពីក្រុមហ៊ុន Tesla លក់បញ្ចុះតំលៃនៅអាមេរិកនិងចិនយោងតាមតនន័យ Refinitiv ឲ្យដឹងថា អ្នកវិភាកបានរំពឹងថាក្រុមហ៊ុន Tesla បានបញ្ចេញលក់រົດยนต์ជាង440,000គ្រឿងនៅក្នុងត្រីមាសទី4នេះ។តម្លៃភាគហ៊ុនកាន់តែធ្លាក់ចុះរបស់ Tesla បានប៉ះពាល់ដល់ភាគហ៊ុនរបស់ Volkswagen ក្រុមហ៊ុននេះផងដែរ។ Tesla បានបដងនៅសំណងភាគហ៊ុនសម្រំនយោជកជឹកស្ទើរតែគ្រប់ទាំងអស់ដោយរំលងទាំងគណៈកម្មការរងចាំផងដែរ។ កប៉ាល់ពេថ្មីថ្មីនេះសាព័ត៌មានធំធំបានដកស្រង់ប្រភពមួយបញ្ជាក់យ៉ាងដឹងថាក្រុមមុនទេស្ឡានឹងកាត់បន្ថយបុគ្គលិកយ៉ាងច្រើនសម្បើមនៅក្នុងអាឡុងត្រីមិទីទី1ឆ្នាំ2023